ដោយសារតែសម្ពាធផ្លូវចិត្តបានធ្វើឲ្យនារីជនជាតិបារាំងម្នាក់បានសម្រេចចិត្តសម្លាប់ខ្លួនបន្ទាប់ពីគូស្នេហ៍ជាទីស្រឡាញ់របស់នាងត្រូវបានគេបាញ់សម្លាប់នៅនោះវាមិនមែនជានីលការទេវាជាមិត្តដ៏ល្អបំផុតប៉ុន្តែស្អីគេខ្លះនៅក្នុងផ្ទះហ្នឹងក៏ជារបស់នាងឯងបើសិនជាកូនអញនិយាយថាគេចង់បាននាងឯងគ្មានសិននិយាយថាជារបស់នាងឯងទេចាំទុកនៅក្នុងខួរក្បាលផងឬនៅឯលើវិញ្ញាណរបស់នាងក៏បានត្រឡប់មកវិញដើម្បីបំពេញរាល់បំណងប្រាថ្នារបស់មនុស្សជាពិសេសបំពេញរាល់បំណងប្រាថ្នាដល់អ្នកដែលខ្វះការស្រឡាញ់ឋានៈថ្នមខ្វះភាពកក់ក្ដៅនិងអ្នកដែលមានសម្ពាធផ្លូវចិត្តប៉ាសុំទោសកុំដាក់ទោសខ្ញុំបែបនេះអីសូមឲ្យគ្រប់យ៉ាងខ្ញុំជាអ្នកទទួលមិនអាយទេបាទសុំកុំស្រែកខ្ញុំទៅហើយពីត្រូវស្ដីណា